តែ live stream ឡើង view ខ្លាំងស្រាប់តែដាច់ភ្លើងដល់ពេលខ្ញុំអស់វិញអស់អ្នកមើលរលីងដាច់ភ្លើងម្ដងមិនត្រឹមតែរអាក់រអួលការងារតែអាចធ្វើឲ្យខូចឧបករណ៍និងបាត់បង់ទិន្នន័យសំខាន់ភ្លាមកាន់តែពិបាកនោះគឺ UPS ទូទៅប្រើពេលសាកថ្មយូររហូតដល់6ទៅ8ម៉ោងបើភ្លើងដាច់ញឹកញាប់ពេកគឺប្រកាសណាវាទុបមិនជាប់ទេនោះហើយជាមូលហេតុដែល Suntech Blazer ជាជម្រើសទី1វាបំពាក់មកជាមួយនឹង Super Fast Charger សាកថ្មពេញលឿនកម្លាំងត្រឹមតែ2ទៅ4ម៉ោងឯងហើយមានប្រព័ន្ធ AVR ទូភ្លើងឡើងចុងនិងមានខ្សែ HID USB បញ្ជាបិទ PC ដោយស្វ័យប្រវត្តិនៅពេលដែលគ្មានមនុស្សនៅ Suntech Blazer 850 វ៉ុលអាំពែមានកម្លាំង480វ៉ាត់ជាដំណោះស្រាយដ៏ឆ្លាតវៃមួយសម្រាប់ដំណើរការទូទៅចំពោះ PC ការិយាល័យជួយទុករក្សាឯកសារនិងបិទម៉ាស៊ីនឲ្យបានត្រឹមត្រូវផ្នែកប្រព័ន្ធ CCTV គឺធានាថតសកម្មភាពជាប់ជានិច្ចមិនឲ្យរអាក់រអួលឯ Wi-Fi router គឺរក្សាអ៊ីនធឺណិតឲ្យដើររលូនមិនឲ្យកាត់ផ្ដាច់ឯម៉ាស៊ីន POS វិញគឺការពារកុំឲ្យគាំងនិងបាត់ទិន្នន័យពេលដែលកំពុងកាត់លុយផ្នែកឯ Suntech Blazer 2200អាំពែមានកម្លាំង1200វ៉ាត់ជាថាមពលយ៉ាសម្រាប់ទ្រទ្រង់ឧបករណ៍ធំៗស័ក្តិសមបំផុតជាមួយនឹងទូ ATM ធនាគារដោយធានាប្រតិបត្តិការដើរដោយរលូន 100% ឆ្លើយតបបានយ៉ាងល្អជាមួយនឹង PC Gaming Workstation Render 3D ដោយទ្រទ្រង់ Graphic Card និង CPU ដែលស៊ីភ្លើងខ្លាំងហើយពី Mini Server ក្រុមហ៊ុននិងទិន្នន័យបណ្ដាញទាំងមូលដោយមិនឲ្យរលត់ភ្លាមជាប្រកម្មទូទៅអាចដោត PC ធ្វើក៏បាន2ទៅ3ជុំគ្នាដោយទំនុកចិត្តឬ Suntech Blazer ថ្ងៃនេះការពារឧបករណ៍ផងនិងចំណេញពេលវេលាសាកថ្មផងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍សូម inbox មកកាន់ page ឥឡូវនេះ